សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបើមិនជឿកុំប្រមាណពេលពេលនេះរៀបរាប់ជួបរឿងសយដដដដដោយសារតែការនិយាយប៉ះពាល់ផ្លូវងងឹនកាលពីម្សិលមិញនេះតារាសម្ដែងកំពូលវោហាស័ព្ទពេលពេលនេះបានចែករំលែករឿងរ៉ាវដល់គួរឲ្យព្រឺក្បាលដល់បងប្អូន នៅក្នុងFacebook តេតតងទៅនឹងផ្លូវងងឹននៅពេលដែលលោកនិយាយអ្វីមួយប៉ះពាល់ដល់ម្ចាស់ទឹកម្ចាស់ដីនៅក្នុងកំឡុងពេលថតខ្សែភាពយន្តរឿងខ្មោចគឺនាងនេតឆ្លងជៀនជាក់ស្ដែងនេះគឺជាលើកទី2មកហើយដែលតារាប្រុសរូបនេះសម្រេចចិត្តមកផ្ទះនេះម្ដងទៀតដែល លោកមុនលោកក៏ត្រូវបានជួបកំឡុងផ្លូវងងឹតម្ដងរួចហើយប៉ុន្តែលោកនេះលោកជួបបញ្ហាច្រើនទាំងពេលថតធ្លាក់ទឹកខូចកាមេរ៉ាដោយសារតែការនិយាយពាក្យសម្ដីមិនសមរម្យតែប៉ុណ្ណោះដោយតារាប្រុសរូបនេះបានបង្ហោះមានដូចខាងក្រោមតើជារឿងចៃដន្យយើងមិនប្រយ័ត្នឬមកពីរឿងអីផ្សេងខ្ញុំបានមកថតរឿងថ្មី គឺរឿងនាងនេតឆ្លងជៀននៅផ្ទះដដែលដែលខ្ញុំធ្លាប់មានបញ្ហាជួបរឿងផ្លូវងងឹតនោះថ្ងៃនេះមុនចាប់ផ្ដើមថតពួកយើងបានសែនជែកមួយស្និតនិងអុជធូមសុំកន្លែងថនជាការគួសមនិងបង្ការតាមជំនឿផ្លូវងងឹតពេលដែលដល់ពេលថនកាមេរ៉ាមានបញ្ហារហូនមិន focus ទោះបីសារីយ៉ាងណាក៏ដោយយើងក៏ដូរកាមេរ៉ាមួយទៀនរៀបនឹងថតខ្ញុំក៏និយាយថាចង់ឲ្យតួមានកាន់ផ្លៃឈើស៊ីខ្ញុំក៏ក្រឡេកឃើញចែកដែលយើងបានសែនខ្ញុំក៏ធ្លុយមាត់និយាយថាកាច់ចែកនឹងយកមុខស៊ីលើហើយទាំងដែលពេលនោះធូបមិនទាន់អស់នៅឡើយទេបន្ទាប់មកស្រាប់តែរៀបថតខ្ញុំដែលជាអ្នកកាន់កាមេរ៉ានោះ បានក្រឡាប់ទូងធ្លាក់ចូលទឹកតែម្នាក់ឯងទាំងដែលនៅលើទូងមានខ្ញុំនិងម្នាក់ទៀនតែម្នាក់ទៀតមិនធ្លាក់ទឹកទេចុងក្រោយកាមេរ៉ាក៏ខូចខ្ញុំក៏ទទឹកជោងហើយពេលដែលឡើងមកវិញក៏ជន់ចំក្តារបាក់ចូលទឹកវិញម្ដងទៀនតើមកពីអ្វីបញ្ហាសំខាន់គឺយើងទៅតែចាប់ផ្ដើមថតទេចុះប្លង់ផ្សេងទៀន ត្រូវធ្វើយ៉ាងណាថតលើកមុនអ្នកខ្លះលើសំឡេងលើកដំបូលផ្ទះហើយធ្លាក់ជញ្ជៀនចូលទឹងលើកនេះបញ្ហាលើកាមេរ៉ាម្ដងក្រោយពីឃើញសាររបស់ពេពេឌីបង្ហោះបែបនេះស្រាប់តែមានហ្វេនៗជាច្រើនបានបារម្ភពីសុវត្ថិភាពរបស់ពេពេឌីដោយផ្ដល់យោបល់ថា គួរតែដាក់សំណែននិងសុំខមាទោសគេទៅព្រោះថាផ្លូវងងឹតគេអាចនឹងខឹងក៏ថាបានចាបងប្អូនមួយចំនួនដែលជឿខាងផ្លូវងងឹតច្បាស់ជាដឹងច្បាស់ថារឿងហេតុផ្សេងៗបានកើតឡើងវាគួរឲ្យខ្លាញ់ពេលដែលយើងធ្វើឲ្យប៉ះពាល់អ្វីមួយដល់គេជាក់ស្ដែងដូចជាពេលពីឌីជាដើមគាត់បានទៅថតនៅផ្ទះដដែល ដែលគាត់បានថតរឿងនាងនេតកាលពីរឿងមុនៗឥឡូវនេះគាត់ក៏បានថតជាថ្មីនៅរឿងមានចំណងជើងថានាងនេតឆ្លងជាតិម្ដងហើយក៏ទៅថតនៅផ្ទះដដែលផ្ទះនោះកាលពីលើកមុននោះលោកក៏បានជួបនៅហេតុការចម្លែកចម្លែកជាច្រើនដោយលឺសូរសំឡេងលើដំបូលផ្ទះអ្នកខ្លះក៏បានធ្លាក់ជញ្ជៀនចូលក្នុងទឹកដែលរឿងមួយគួរឲ្យព្រឺក្បាលមែនទែនម្ដងនេះទៅថតនៅផ្ទះនឹង ស្រាប់តែជួបបញ្ហាខូចកាមេរ៉ាម្ដងខូចហើយដូរថ្មីស្រាប់តែពេលពេលឌីធ្លាក់ចូលទឹកខូចកាមេរ៉ាទៀនចុងក្រោយសាច់រឿងអត់បានថនយ៉ាងណាមិញបងប្អូនជាច្រើនក៏បានខមមិនឲ្យពេលពេលឌីសុំខមាទោសកន្លែងទីតាំងនោះដោយសារតែយើងមានការប៉ះពាល់ដល់គេហើយបានជាមានរឿងនេះកើតឡើងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ តេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា